កូនសប្បាយចិត្តណាស់ដែលម៉ែបានផ្ដល់កំណើតឲ្យកូនកូនមានជីវិតមកដល់ថ្ងៃនេះក៏ដោយសារតែទឹកចិត្តរបស់ម៉ែស្រឡាញ់កូនពេលដែលបានដឹងថាម៉ែមានទុក្ខលំបាកដោយសារតែកូនកូនដឹងអំពីទុក្ខដឹងអំពីលំបាករបស់ម៉ែពុកទាំងយប់ទាំងខ្នែថ្ងៃទាំងក្តៅទាំងត្រជាក់ម៉ែស៊ូធ្វើអ្វីគ្រប់យ៉ាងដើម្បីកូនទាំងអស់ពេលដែលម៉ែឮថាកូនចង់បានសម្លៀកពាក់ដ៏ថ្មីម៉ែរន្ធត់នៅក្នុងចិត្តតើម៉ាក់បានប្រាក់មកពីណាទិញឲ្យកូនម៉ែនឹងព្យាយាមជាមួយកូនធ្វើកិច្ចសន្យាជាមួយកូនណាកូនណាម៉ែនឹងទិញរបស់នេះឲ្យកូនប៉ុន្តែសូមឲ្យកូនក៏លេចទៅមើលមិត្តភ័ក្តិរបស់កូនផងតើមិត្តភ័ក្តិរបស់កូនគេមានសម្លៀកបំពាក់ស្លៀកដូចកូនទេមិត្តភ័ក្តិរបស់កូនមានឧបករណ៍សិក្សាដូចកូនទេមិត្តភ័ក្តិរបស់កូនមានជំនាញរៀនទៅរៀនសូត្រដូចកូនទេនិងមិត្តភ័ក្តិរបស់កូនគេមានប្រាក់ចាយវាប្រចាំថ្ងៃដូចកូនទេសូមឲ្យកូនយកចំណុចទាំងអស់នេះមកគិតពិចារណាអំពីទឹកចិត្តរបស់ម៉ែម៉ែទុក្ខម៉ែលំបាកពេលដែលម៉ែបង្កើតកូនមកម៉ែសុខចិត្តលះបង់ជីវិតដើម្បីតែកូនម្ដាយឈឺម្ដាយលំបាកម្ដាយប្រាប់កូនសូម្បីតែបន្តិចខ្លាចកូនលំបាកចិត្តម៉ែស៊ូរងទុក្ខដើម្បីឲ្យកូនបានសេចក្តីសុខសប្បាយម៉ែស៊ូស្គមស្គមកាយដើម្បីឲ្យកូនបានធំធាត់ម៉ែស៊ូអត់ដើម្បីឲ្យកូនបានឆ្អែតម៉ែស៊ូរងាដើម្បីឲ្យកូនបានកក់ក្ដៅម៉ែស៊ូក្ដៅដើម្បីឲ្យកូនបានសុខស្រួលម៉ែស៊ូអត់ងងុយឲ្យកូនបានគេងលក់ស្រួលហើយម៉ែហ៊ានលះបង់អ្វីគ្រប់យ៉ាងដើម្បីទៅកូនទឹកចិត្តរបស់ម៉ែមិនអាចរកវត្ថុអ្វីឲ្យប្រៀបបានអំពីទឹកចិត្តរបស់ម៉ែដែលបង្កើតកូនហើយម្ដាយបង្ហូរនៅទឹកភ្នែករៀងរាល់